ពូជពោត4456ក្រុមហ៊ុន Agroseed ណែនាំពូជពោតនេះមួយហើយមិនខ្ញុំអ្នកក្រុមហ៊ុនទេខ្ញុំអ្នកដាំដូចគ្នាតែល្អមែនទែនបើដល់ការលូតលាស់របស់វាលឿនទៅពូជពោតនេះដាំអស់10 10ក្រុងពូជនឹង10ក្រុងនេះដីឃើញថាល្អលូតលាស់លឿនជាងប្រភេទ AM 28 29ស្ទុះលឿនជាងឲ្យក្រុមហ៊ុនគាត់មើលតិចមើលបាទក្រុមហ៊ុនជួយ share វីដេអូនេះមួយបាទក្រុមហ៊ុន AA មានការលូតលាស់លឿនជាងប្រភេទ28 29ព្រោះខ្ញុំដាំ2ឆ្នាំហើយឃើញថាពេលលូតលាស់លឿនជាងល្អលឿនជាងពេលតផលក៏ល្អជាងប៉ុន្តែគាត់ថាបញ្ហាការសម្រាប់ស្មៅគឺពិបាកបន្តិចគឺចង់ស្រួយតែប្រភេទប្រភេទជ័រអីលេខ1ល្អល្អវីដេអូនេះរៀងវែងតិច share មួយបងប្អូនក្រុមហ៊ុនល្អបើតកៅស៊ីតិចប៉ុន្តែវគ្គ3នេះខ្ញុំបាញ់3 3ដងតកៅឃើញថាថយខ្លាំងមែនទែនមិនដឹងថាបងប្អូនយើងបាញ់ដូចខ្ញុំដែរអត់ទេតែទី3នេះឃើញថយតកៅខ្លាំងដោយសារខ្ញុំប្ដូរសារធាតុថ្នាំមើល3 4ថ្ងៃមុនឃើញនៅដល់ពេលពី2ថ្ងៃក្រោយមកទៀតឃើញតែតកៅថមថយមែនទែនអត់តកៅឲ្យច្រើនបាទតែតកៅស្ងាត់ស្ងាត់ស៊ីបដូរអាធ្លាប់ស៊ីបដូរពីមុនក៏វាលេខស៊ីដែរវាធ្លាក់ចេញពីបដូរហ្នឹងហើយដោយសារបដូរវារឹងណាដោយសារមានសំណើមគ្រប់គ្រាន់អញ្ចឹងវាខ្ទាតចេញហើយចេញពីបដូរហើយអញ្ចឹងវាទៅស៊ីកន្លែងផ្សេងហើយកន្លែងផ្សេងទាំងស្រាប់ហើយកន្លែងផ្សេងវារឹងអញ្ចឹងថ្មិញវាក៏វាបាក់ស៊ីដែរអញ្ចឹងមានន័យថាតកៅចាប់ដើមស្មហើយចាប់ដើមរឹងតិចហើយដល់ថ្មិញវារឹងមិនស៊ីបដូរបន្តទៀតបានទឹកពោតយើងឡើងរឹងរឹងចេះអស់ហើយតកៅមុំមុំក៏បាក់ស៊ីដែរស៊ីនឹងឆ្ងាញ់ណាអញ្ចឹងវាអាចនាំក្រុមតបរបស់វាទៅស៊ីកន្លែងពោតណាបងប្អូនណាតំដាំថ្មីថ្មីហើយបងប្អូនណាទៅដាំថ្មីថ្មីប្រុងប្រយ័ត្នផងណាដល់វានាំបរិវារវាចេញទៅហើយទៅស៊ីហើយហើយតំបន់ពោតរបស់ខ្ញុំនេះរយៈពេលមួយខែនេះគឺឃើញថាវាឆ្អែតឆ្អន់ការស៊ីហើយវាស៊ីលេងមុតស៊ីលេងដាច់ហើយហើយប្រភេទធំធំឯនៅស៊ីបដូលតូចតូចស៊ីលេងមុតហើយអញ្ចឹងអាបដូលឥឡូវនេះក៏ពិបាកស៊ីទៀតដោយសារតែបដូលដើមរឹងហើយពោតចាប់ដើមប្រឹងដើមប្រឹងស្លឹករឹងមាំហើយអញ្ចឹងវាបាក់ការស៊ីអូល្អមែនតើប៉ុន្តែគាត់តតតកៅស៊ីបន្តិចតូចប៉ុន្តែឥឡូវកាត់បន្ថយបងប្អូនស្លឹកដាប់ប្រែពណ៌ប្រែប្រួលអឺមកវិញហើយល្អវិញហើយចឹងសង្ឃឹមថាវគ្គក្រោយយើងដាក់តែមួយជើងទៀតទេមួយជើងទៀតយើងក៏បដូរសារធាតុថ្នាំដែរទាំងអស់ដាច់បាត់ហើយអរគុណសម្រាប់បងប្អូនដែលតាមដានទស្សនាវិញតិចបងប្អូនណា3 4នាទីចង់ផ្សព្វផ្សាយបងប្អូនយើងយល់ដឹងខ្លះខ្លះពីដំណាំពោតអរគុណច្រើនហើយជួបគ្នានៅវីដេអូក្រោយបងប្អូនមុនមានចម្ងល់អាចសាកសួរបាន។